ដែលទីលោកត្រាំថាព្រោះទីដែលមានកិត្តិនាមល្បីល្បាញនៅប្រទេសចិនដែលមានលោកឈិនឡុងជាមួយដុំរបស់គាត់ដែលតែងតែមកឲ្យអ្នកគ្រូទីនៅជោគជតារបស់គាត់និងក៏ជាអតិថិជនពិសេសរបស់គាត់ផងដែរដែលគាត់មានឈ្មោះថាព្រីសស៊ីឡាឡាម ជាអ្នករស់នៅទីក្រុងហុងកុងដោយគាត់ប្រមើទៅលើជោគវាសនារបស់សហរដ្ឋអាមេរិកថានឹងជួបនៅស្ថានភាពអាក្រក់នៅខែតុលានេះនឹងមានរឿងកើតឡើងចំពោះប្រទេសដ៏ធំមួយនេះនឹងទៅដល់រូបលោកត្រាំផងដែរដោយគាត់បានប្រមើមើលថា លោកត្រាំនឹងប្រឈមនៅជំងឺដកដង្ហើមសាហាវនឹងក៏ជាសំណាងអាក្រក់បំផុតដែលលោកបានជួបនឹងប្រភពព័ត៌មានចិនបានបង្ហាញថាលោកត្រាំនឹងត្រូវប្រកួតប្រជែងយ៉ាងខ្លាំងក្លាក្នុងអាណត្តិក្រោយនេះផងដែរអ្នកគ្រូដល់ល្បីឈ្មោះរូបនេះក៏បានទីដឹងថា គាត់ទទួលបានជោគជ័យក្នុងកំឡុងពេលមួយឆ្នាំពីរឆ្នាំនេះក៏ពិតមែនតែវិស័យនយោបាយរបស់គាត់នឹងជួបប្រទះនិងបញ្ហាជាច្រើនសម្រាប់គាត់អ្នកគ្រូទីក៏បានសង្កត់ធ្ងន់ថាលោកត្រាំគាត់បានកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកបានតែមួយអាណត្តិទៀតប៉ុណ្ណោះ ដែលគាត់បានគូសវាសនៅលើក្រដាសសញ្ញារបស់គាត់